មីស៊ុបពងទាកូនបែបងាយងាយខ្ញុំច្នៃចេញតែពីគ្រឿងផ្សំពីរមុខសំខាន់សំខាន់ទេគឺយើងមានជាពងទាកូនជាមួយនឹងមីកូរ៉េហារ៉ាំយន់សម្រាប់អានេះធ្វើតែ10នាទីអីហ្នឹងគឺបានញ៉ាំហើយប៉ុន្តែរសជាតិវិញហ្នឹងគឺឆ្ងាញ់សាហាវហ្មងពងទាកូនបងប្អូនចង់ដាក់ប៉ុន្មានគ្រាប់ក៏បានដែរហើយកូនយើងយកអាណារៀងធំបន្តិចមកសម្រាប់មីគឺខ្ញុំជ្រើសរើសយកមីកូរ៉េហារ៉ាំយន់អានេះជាប្រភេទមីស៊ុបរសជាតិគីមជីសម្រាប់មីហារ៉ាំយន់ហ្នឹងតសៃមីតុនស្វិតល្អជាពិសេសទឹកស៊ុបវិញគឺឡើងមានជាតិហ្មងហើយក្នុងកញ្ចប់គេហ្នឹងគឺមានគ្រឿងពីរកញ្ចប់ជាមួយនឹងមីមួយដុំសម្រាប់ការចម្អិនដំបូងគេគឺយើងដាក់ដាំទឹកមិនល្មមហើយយើងចាក់គ្រឿងនៅក្នុងនឹងទាំងអស់មកអានេះដោយសារតែខ្ញុំដាក់3កញ្ចប់ចឹងណាអញ្ចឹងហើយគ្រឿងមួយមុខមួយមុខហ្នឹងគឺវាមាន3កញ្ចប់ដែរបន្ទាប់ពីយើងដាក់មីចូលហើយគ្របគម្របទុកឲ្យវាពុះសិនមកឃើញថាតសៃមីរបស់យើងទន់ល្មមញ៉ាំហើយយើងដាក់ពងទាកូនចូលហើយបើសិនជាបងប្អូនមានគីមជីទៀតបន្ថែមទៅជូរជូរតិចតិចគឺកាន់តែមានរសជាតិឆ្ងាញ់ហើយសម្រាប់បន្លែវិញគឺខ្ញុំដាក់តែ3មុខទេយើងមានជាផ្សិតម្ជុលស្ពៃបូកូជាមួយនឹងតកួនហើយអីដែលខ្វះអត់បានណាគឺជាខ្ទឹមលីងអានេះបងប្អូនដាក់ចូលមករសជាតិហ្នឹងគឺកាន់តែឈ្ងុយហ្មងហើយចុងក្រោយគេបងប្អូនចង់បន្ថែមជាសាច់គោដូចខ្ញុំអញ្ចឹងក៏បានឬក៏អត់ក៏បានដែរតែប៉ុណ្្នឹងមកមីស៊ុបពងទាកូនរបស់យើងគឺរួចរាល់យើងអាចញ៉ាំបានហើយ។